បាទសូមគោរពនិងជម្រាបសួរបាទលោកគ្រូគ្រប់រូបបាទថ្ងៃនេះថ្ងៃពហុ12រោចខែបោសឆ្នាំម្សាញ់បាទសប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី15ខែមករាឆ្នាំ2026ខ្ញុំបាទសូមធ្វើបទបង្ហាញបាទដើម្បីអឺសិស្សគុណបាទឬក៏មានអ្នកភូមិស្រុកអីហ្នឹងគាត់មានធុរៈពឹងពោរកអឺពលាឆ្នាំដើម្បីសាងសង់នៅគេអដ្ឋានអញ្ចឹងដើម្បីរាប់ថាក្នុងឆ្នាំហ្នឹងគេមករកណាបាទគេដឹងថាតើអម្ចាស់ផ្ទះហ្នឹងម្ចាស់សំណង់ហ្នឹងគាត់នៅអាយុណាបាទដើម្បីរកខែថាសាងសង់បានឬមិនបាននោះលុះត្រាតែដឹងអាយុរបស់គាត់សិនបាទដូចយកតែអាយុទេបាទទី1សូមអាយុប្តីបាទទី1គឺលក្ខន្តិកៈដែលម្ចាស់អចលនៈទ្រព្យហ្នឹងគាត់មានគ្រួសារហើយជាប្តីប្រពន្ធហ្នឹងគឺយកតែរូបប្តីទេបាទទី2ប្រសិនណាបើគាត់នៅជាមេម៉ាយឬពោះម៉ាយបាទគឺយកម្ចាស់ទ្រព្យនោះតែម្ដងមិនថាស្រីមិនថាប្រុសគឺរាប់អាយុគាត់តែម្ដងបាទទី3បាទគឺទ្រព្យសម្បត្តិនោះជាលុយកាក់ជាញើសឈាមរបស់កូនស្រីឬកូនប្រុសតែកូនស្រីកូនប្រុសហ្នឹងគាត់ទោះបីគាត់ជាប្តីប្រពន្ធក៏ដោយមិនទាន់រៀបការហើយក៏ដោយមិនទាន់រៀបការហើយក៏ដោយឬក៏ជាគូដណ្ដឹងគ្នាហើយក៏ដោយប៉ុន្តែគាត់នៅការគ្រប់គ្រងបានន័យថាមិនទាន់បែកពីឪពុកម្ដាយគាត់នៅរស់នៅជាមួយគាត់រៀបការហើយក៏តែគាត់រស់នៅជាមួយឪពុកម្ដាយអញ្ចឹងសួរថាត្រូវយកណាណាបាទបាទថាយកអាយុជាប្តីអញ្ចឹងទី1បាទខ្ញុំសូមបញ្ជាក់បន្ថែមទៀតគឺយកបាទអាយុរបស់មេគ្រួសារជាប្តីបាទទី2បើគាត់បែកគ្នាព្រាត់ស្លាប់ឬក៏ព្រាត់រស់ពោះម៉ាយក៏ដោយមេម៉ាយក៏ដោយគឺយកអាយុរបស់គាត់តែម្ដងបាទទី3ទោះបីគាត់ជាគូដណ្ដឹងនឹងគ្នាក្តីឬក៏គាត់រៀបការហើយក្តីតែគាត់រស់នៅជាមួយឪពុកម្ដាយឪពុកម្ដាយបង្កើតឬឪពុកម្ដាយក្មេងឬក៏ជីដូនក៏ដោយគាត់គាត់គាត់នៅអាណាព្យាបាលគាត់នៅការគ្រប់គ្រងរបស់ចាស់ទុំឯបាដូច្នេះគឺត្រូវរាប់យកអាយុចាស់ទុំបាទសូមជម្រាបបញ្ជាក់គឺយកអាយុចាស់ទុំដែលជាភ្នែកជាច្រមុះនឹងឯងទោះបីជាកូននោះជាលុយកាក់របស់កូនក៏ដោយប៉ុន្តែត្រូវយកអាយុមនុស្សចាស់នឹងឯងព្រោះមិនទាន់ចាក់ចេញបាទនៅពេលដែលចាក់ចេញហើយបាទបើសាងសង់ហើយទៅបកគលឲ្យទៅកូនប្រុសកូនស្រីធ្វើពិធីឡើងផ្ទះធ្វើពិធីបកគលឲ្យចឹងទៅបាទហ្នឹងហាបាទអញ្ចឹងលោកគ្រូអាចយល់ណាបាទសូមបញ្ជាក់បន្ថែមទី2ទី1គឺយកអ្នកដែលមកហ្នឹងគាត់មានគ្រួសារគាត់ជួបជុំគ្នាគាត់ជាប្តីប្រពន្ធគឺយកអាយុប្តីបាទទី2បើគាត់លះលែងគ្នាក្តីគាត់លះលែងគ្នាក្តីឬក៏ប្រត់ស្លាប់ប្រត់រស់ហ្នឹងពូម៉ាយក្តីមេម៉ាយក្តីគឺយកអាយុរបស់គាត់តែម្ដងបាទទី3គឺគាត់រស់នៅជាមួយជីដូនបាទឬក៏រស់នៅជាមួយឪពុកម្ដាយតែជាលុយកាក់របស់កូនសម័យប្តីប្រពន្ធហ្នឹងឬក៏គូដណ្ដឹងហ្នឹងគឺត្រូវយកអាយុរបស់អឺចាស់ទុំបាទព្រោះនៅការគ្រប់គ្រងរបស់ចាស់ទុំដូច្នេះគឺត្រូវយកអាយុចាស់ទុំហ្នឹងអញ្ចឹងសំណួរដែលឲ្យសួរថាចុះបើអឺជានៅជាមួយឪពុកម្ដាយអញ្ចឹងតើយកអាយុរបស់នរណាអញ្ចឹងគឺយករបស់អាយុចាស់ទុំហ្នឹងបាទអញ្ចឹងគឺរាប់បាទដូចគ្នាបាទរាប់ដូចគ្នាស្រីក៏ដោយប្រុសក៏ដោយមេម៉ាយក៏ដោយពោះម៉ាយក៏ដោយបាទគឺរាប់ដូចគ្នារាប់ពីទី1រហូតដល់ទី7ត្រឡប់មកវិញទី8មកររាប់រហូតទៅដល់គ្រប់អាយុបច្ចុប្បន្ននេះបាទអញ្ចឹងបើគាត់អាយុចំទៅលើអសពបាទឬក៏យៈមុខៃឬក៏កកងោកមាសឬក៏សេដ្ឋីឬក៏ជើងថ្កឬក៏លំនៅមាសឬក៏លំនៅរហោស្ថានអញ្ចឹងគឺនៅក្នុងនេះក្បួនតម្រាគឺបានបញ្ជាក់ថាអឺយកតែកងោកមួយ សេដ្ឋីមួយលំនៅមាសមួយអញ្ចឹងយកលេខ3លេខ4និងលេខ6បាទចំណែកលេខ1លេខ2លេខ5និងលេខ7គឺមិនយកទេបាទហេតុអីអាសពអាសពនេះមានន័យថាអឺគឺមានអ្នកស្លាប់បាទមានអ្នកស្លាប់សក្ខែបែបខ្លីបាទហើយបានផ្ទះហើយបាទបើបើបើធ្វើវាមានបញ្ហាបាទហើយបើធ្វើបានទេគឺមានបញ្ហាគឺបានរបស់ដូររបស់អញ្ចឹងអ្នកខ្លះគាត់ឆ្ងល់គាត់សាងសង់ហើយដល់ថ្ងៃសោតមុនគឺស្រាប់តែមានម្ដាយស្លាប់មានជីដូនស្លាប់មានអ៊ំស្លាប់មានអ្នកមានឧបការៈគុណអីហ្នឹងគឺត្រូវស្លាប់ចឹងហ្មងបាទអញ្ចឹងគឺយើងអត់ទាន់បានសង្កេតណាអញ្ចឹងសូមឲ្យសង្កេតមើលគឺយើងគឺអត់ត្រូវសាងសង់ទេហើយមួយទៀតបាទគឺត្រូវបានរបស់ដូររបស់ជួនកាលអាចនឹងអឺប្រត់ប្រត់ប្រាស់ប្តីប្រពន្ធក៏ថាបានដែរ អាទី2គឺយៈមុខីបាទយៈមុខីនេះគឺច្រើនតែប្តីប្រពន្ធហ្នឹងមានបញ្ហាជាមួយរឿងលុយកាក់សាងសង់ឬក៏បុលធនាគារឬក៏បញ្ហាជាមួយជាងដែលជាងបោកប្រាស់ឬក៏ជាងរត់បាទហ្នឹងគឺត្រូវមានបញ្ហាផ្ដោះផ្ដល់គ្នាឬក៏មានបញ្ហាបាទដូចជាដីមានមានមានអឺហៅថាម្ចាស់ពី3អញ្ចឹងណាបាទតែបើអត់មានម្ចាស់ពី3ទៅជាម្ចាស់តែម្នាក់តែវានៅក្នុងការអឺសពិសពិលជាមួយនឹងជាងបាទឬក៏ទ្រព្យសម្បត្តិលុយកាក់ខ្ចីបុលធនាគារហ្នឹងគឺបញ្ហាតទៅមុខទៅទៀតវែងឆ្ងាយបាទចំណែកទី3គឺកងោកមាសបាទបើដេញអាយុទៅចំលើកងោកមាសគឺសាងសង់បាន មាននៅសេចក្តីសុខមាននៅសុភមង្គលមាននៅបាទមាននៅទាំងកិត្តិយសបាទហើយដល់ពេលចំលេខ4គឺសេដ្ឋីគឺមានទាំងទ្រព្យសម្បត្តិហូរចូលបាទមាននៅកិត្តិយសកេរ្តិ៍ឈ្មោះបាទទ្រព្យសម្បត្តិតកូនតចៅហ្នឹងសេដ្ឋីដល់ពេលទី5បើចំឲ្យរាប់ទៅចំអាយុទៅលើជើងថ្កជើងថ្កនេះបានន័យថាជើងតុកកងតុកតុកជើងម៉ាដែលត្រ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 ក្រាមមកឈុះបាទអាហ្នឹងគឺហាមបាទច្រើនតែសងោតស្ងាត់ផ្ទះហ្នឹងគឺថាដូចខ្វះញាតតែម្ដងគឺគឺអត់មាននរណាស្ដាប់នរណាមានតែទុកសោកមានតែទុកសោកទុកលើទុកផ្ទួនលើផ្ទួនណាបាទហ្នឹងហើយដល់ពេលទី6គឺលំនៅមាសលំនៅមាសហ្នឹងគឺថាបើមានតួនាទីតំណែងផងហ្នឹងគឺគឺអាចនឹងឡើងឋានៈបុណ្យស័ក្តិអីចាស់ទៅទ្រព្យសម្បត្តិដែលរកបានមកក៏គង់វងកើនទ្វេឡើងថែមទៀតបាទទី6ហ្នឹងទី7បើរាប់ទៅចំអាយុលំនៅរហោតឋាននេះបាទចាស់ទុំគេតែងតែនិយាយថាផ្ទះពោះម៉ាយផ្ទះពោះម៉ាយច្រើនតែជាងរត់ចោលឬក៏ម្ចាស់ផ្ទះមានបញ្ហាអីបាទម្ចាស់ចលនៈមានបញ្ហាអីអីចឹងទៅគឺកកស្ទះដំណើរការក្នុងការសាងសង់បន្តអញ្ចឹងវាចំណាយចាយពេលវេលាចំណាយទាំងទ្រព្យសម្បត្តិហ្នឹងគឺអត់មានហៅថាចោលទៅទេទៅទេណាអញ្ចឹងគឺហាមអញ្ចឹងគឺបើរាប់ទៅចំកងោកមាសសាងសង់បានចំនៅសេដ្ឋីសាងសង់បានបាទចំនៅលំនៅឋានសាងសង់បានអញ្ចឹងគឺចំកងោកមាសមួយសេដ្ឋីមួយលំនៅមាសនេះមួយគឺបានតែ3ហ្នឹងទេតែបើរាប់ចំអាយុទៅលើអាសពទៅលើយៈមុខីទៅលើជើងថ្កទៅលើលំនៅអរហោតឋាននេះគឺហាមដាច់ខាតបាទគឺហាមដាច់ខាតបើឆ្នាំដេញបានហើយបាទដេញបានហើយចំលើលេខល្អគឺត្រូវរមើលខែម្ដងតើបើឆ្នាំសាងសង់បានអាហ្នឹងគឺយើងរកខែតើខែសាងសង់នៅខែណាបានតើបើឆ្នាំនឹងសាងសង់មិនបានទេខែក៏អត់ដែរដូចគ្នាបាទអញ្ចឹងបើបើបានបានហើយណាឧទាហរណ៍ថាចំលើកងោកមាសអញ្ចឹងខែណាដែលសាងសង់បានគឺខែទាំងបាទខែខ្មែរទាំងខែខ្មែរពិសាមិកសែបោមានគុណចាត់ពិសាហ្នឹងគឺខែខ្មែរព្រមទាំងខែសកលខែមករាកុម្ភៈ12ខែហ្នឹងគឺលុបលុបលុបបាទគឺលុប6ចាល់បានគឺបាន16ខែគឺខែពិសាខែភទ្របទខែកដឹកខែមិកសិនិងខែបោកហើយនិងខែផលផលគុណបាទអញ្ចឹងខែពិសាគឺចាប់ពីថ្ងៃទី25មេសាដល់ថ្ងៃទី25ខែឧសភាបាទអញ្ចឹងឲ្យនៅក្នុងថ្ងៃទីមកចាប់ថ្ងៃទី25ខែមេសាហ្នឹងទៅ30ថ្ងៃដល់ថ្ងៃទី25ឧសភាហ្នឹង គឺថ្ងៃណាបាទហើយយើងអឺដេញម៉ោងទៀតបាទដេញម៉ោងទៀតលោកគ្រូចេះហើយគឺយកម៉ោង02យកម៉ោង04ហើយនៅថ្ងៃកម្លាំងបាទថ្ងៃកម្លាំងដែលថ្ងៃជាយោសុខោសិទ្ធិកម្មមរណៈរបស់ជូតឆ្លើខាថោះរមសាញ់នឹងទៀតបាទហ្នឹងដើម្បីឲ្យមានប្រសិទ្ធភាពអែមបាទដល់ពេលខែទី2គឺខែភក្តបុត្រចាប់ពីថ្ងៃទី22ខែសីហាបាទដល់ថ្ងៃទី20ខែកញ្ញាបាទក្នុងថ្ងៃទីប្រមាណក្នុងថ្ងៃទីបាទ22ដល់20កញ្ញាបាទ22សីហាដល់22 20កញ្ញាទី3ខែកដិកបាទចាប់ពីថ្ងៃទី20ខែតុលាបាទដល់ថ្ងៃទី18ខែវិច្ឆិកាបាទអញ្ចឹងគឺសាងសង់នៅថ្ងៃណាបានកំឡុងនៅក្នុងថ្ងៃទីចាប់ពីថ្ងៃទី20ឡើងទៅរហូតដល់ថ្ងៃទី18ខែវិច្ឆិកា20តុលាដល់18ខែវិច្ឆិកាបាទទី4ខែមិគសិបាទចាប់ពីថ្ងៃទី19ខែវិច្ឆិកាបាទដល់ថ្ងៃទី18ខែធ្នូបាទដល់ពេលទី5ខែបោសបាទចាប់ពីថ្ងៃទី18ខែធ្នូដល់30ធ្នូបាទអញ្ចឹងរៀងខ្លីបន្តិចខែធ្នូនេះរៀងខើអញ្ចឹងបើខែធ្នូហ្នឹងបើតាមយោបល់ខ្ញុំបាទគឺមិនកុំសូវសាងសង់អីវាកូនពៅគេបាទបើខែដែលល្អគឺខែពេញខែញីបាទខែពិសាខែភក្តបុត្របាទនឹងខែផលគុណបាទនឹងល្អជាងគេមកបាទហើយដល់ពេលទី6គឺខែផលគុណបាទចាប់ពីថ្ងៃទី25បាទកុម្ភៈរហូតដល់ថ្ងៃទី25មីនាបាទអញ្ចឹងលោកគ្រូរាប់ទៅបាទខែពិសា25មេសាដល់25ឧសភាបាទអញ្ចឹងទី2នៅខែភក្តបុត្របាទចាប់ពីថ្ងៃទី22សីហាបាទដល់ថ្ងៃទី20ខែកញ្ញាបាទទី3គឺខែកដិកបាទចាប់ពីថ្ងៃទី20ខែតុលារហូតដល់ថ្ងៃទី18ខែវិច្ឆិកាបាទទី4គឺខែមិគសិបាទចាប់ពីថ្ងៃទី19ខែវិច្ឆិកាដល់ខែថ្ងៃទី17ខែធ្នូបាទទី5គឺខែបោសចាប់ពីថ្ងៃទី18ខែធ្នូដល់30ធ្នូបាទរៀងខ្លីតិចណាបាទទី6ខែផលគុណចាប់ពីថ្ងៃទី25បាទកុម្ភៈបាទដល់ថ្ងៃទី25មីនាបាទអញ្ចឹងខ្ញុំបាទសូមធ្វើបទបង្ហាញប៉ុណ្ណេះបាទមានការលើកលូខ្វះខាតយ៉ាងណាសូមលោកគ្រូអធ្យាស្រ័យបាទគ្រាន់ជាមេរៀនចែកបាទការបទពិសោធន៍របស់ខ្ញុំឃើញសពដងកន្លងមកគឺឃើញមានចឹងមែនហើយមួយទៀតគឺរូបមនុស្សបាទខ្ញុំនឹងធ្វើបទបង្ហាញវាអាចនឹងពាក់ព័ន្ធនឹងរូបតួរូបមនុស្សក្នុងឆ្នាំរបស់ម្នាក់ហ្នឹងម្ចាស់អចលនវត្ថុហ្នឹងក្នុងឆ្នាំហ្នឹងតើគាត់មានបញ្ហាអីទៀតនៅពេលដែលបានជួបចឹងបាទអញ្ចឹងសូមអរគុណបាទសូមគោរពលាបាទ